ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តរបស់គ្រួសារ FM ជាទីមេត្រីនៅពេលនេះផងដែរនីតិផ្លូវពិតបានធ្វើត្រឡប់ជួបជាមួយនឹងប្រិយមិត្តជាបន្តទៀតដោយនៅថ្ងៃនេះផ្ទាល់ខ្ញុំបាទនឹងលើកប្រធានបទមួយទៀតដែលតាក់ទងជាមួយនឹងអ្នកថ្វាយដោយអំណរចង់ដឹងថាតតវត្តនេះមានន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅកាលពីប្រមាណឆ្នាំមុនភរិយាខ្ញុំបានទិញចំណេញដោយបងប្រាក់លើសតម្លៃរបស់វាហើយគេក៏បានបង្វិលលុយដែលបានបងលើសនោះឲ្យគាត់វិញគាត់មិនបានរំពឹងថាគេនឹងសងគាត់វិញទេតែគាត់ក៏បានឃើញប្រាក់បង្វិលនោះនៅក្នុងប្រអប់សម្បត្តិរបស់គាត់ក្នុងអំឡុងពេលនោះមិត្តល្អម្នាក់បានចែកចាយអំពីតម្រូវការរបស់ស្ត្រីនៅប្រទេសផ្សេងដែលជាអ្នកមានគំនិតធ្វើអាជីវកម្មនិងបានព្យាយាមធ្វើឲ្យជីវិតខ្លួនមានភាពល្អប្រសើរឡើងតាមរយៈការអប់រំនិងការរកស៊ីទោះជាយ៉ាងណាក៏ដោយជាញឹកញាប់បញ្ហារ៉ាញ់វត្ថុគឺជាឧបសគ្គទីមួយរបស់ពួកគេភរិយារបស់ខ្ញុំក៏បានយកប្រាក់បង្វិលនោះទៅផ្ដល់ប្រាក់កម្ចីដល់អង្គការគ្រួបរស័តមួយដែលបានផ្ដោតទៅលើការជួយស្ត្រីទាំងនោះពេលដែលគេសងប្រាក់កម្ចីនោះមកវិញគាត់ក៏បានយកលុយនោះទៅផ្ដល់ប្រាក់កម្ចីឲ្យអ្នកផ្សេងទៀតគាត់ក៏បន្តធ្វើដូចនេះហើយរហូតមកដល់ពេលនេះគាត់ក៏បានផ្ដល់ប្រាក់កម្ចីឲ្យស្ត្រីតัวក្រ25នាក់ដើម្បីជួយដល់ជីវភាពរបស់ពួកគេភរិយាខ្ញុំមានរឿងជាច្រើនដែលធ្វើឲ្យគាត់សប្បាយចិត្តប៉ុន្តែគាត់កម្រមានទឹកមុខញញឹមខ្លាំងដោយពេលដែលគាត់បានទទួលដំណឹងថ្មីថ្មីអំពីភាពរីចម្រើនដែលកំពុងតែកើតឡើងនៅក្នុងជីវិតរបស់ស្ត្រីទាំងនោះដែលគាត់មិនដែលជួបពីមុនមកសោះនៅក្នុងបទគម្ពីរពីក្រន្ធោចំពុកទី9ខទី7បានចែងថាព្រះទ្រង់ស្រឡាញ់ដល់អស់អ្នកណាដែលថ្វាយដោយអំណរប៉ុន្តែជាញឹកញាប់យើងច្រើនតែឮគេនិយាយសង្កត់ធ្ងន់អំពីអ្នកថ្វាយប៉ុន្តែការថ្វាយរបស់យើងគឺត្រូវមានលក្ខណៈដ៏ជាក់លាក់របស់វាគឺគួរតែត្រូវបានធ្វើឡើងដោយមិនស្ទាក់ស្ទើរឬបង្ខំឡើយហើយព្រះអង្គបានត្រាស់ហៅយើងឲ្យព្រោះគ្រាប់ពូជដោយសទ្ធាម្យ៉ាងទៀតការថ្វាយរបស់យើងគឺត្រូវធ្វើឡើងដោយអំណរយើងម្នាក់ៗថ្វាយដល់ព្រះតាមរបៀបខុសពីគ្នាតែទឹកមុខរបស់យើងអាចជាផ្ោះតាមបង្ហាញថាយើងបានធ្វើដោយអំណរឬអត់អោព្រះបិតាដ៏សប្បុរសសូមអរព្រគុណព្រះអង្គសម្រាប់ក្តីអំណរដែលបានមកពីការថ្វាយដោយចិត្តដែលពេញទៅដោយអំណរសូមអរព្រគុណព្រះអង្គសម្រាប់របៀបដែលព្រះអង្គបានបំពេញតម្រូវការរបស់ទូបង្គំយ៉ាងបរិបូរណ៍អត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិផ្លូវពិតនីតិផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះត្រង់ជាគួរនឹងសំរាប់ត្រង់